កាដូមួយដ៏មានឥទ្ធិពលបំផុតដែលយើងមានដូចដែលយើងដឹងថា والقدر خيره وشره من الله تعالى. វាសនាល្អនិងអាក្រក់ខ្ញុំជឿថាមកពីអល់ឡោះហើយខ្ញុំមិនទៅកើតទុក្ខសោកដោយសារតែរឿងអវិជ្ជមានកើតឡើងនោះដែលវាទាញខ្ញុំឲ្យឆ្ងាយពីអល់ឡោះហើយខ្ញុំក៏មិនរីករាយដែរនៅពេលដែលរឿងវិជ្ជមានកើតឡើងធ្វើឲ្យខ្ញុំចំណេញហើយវាទាញខ្ញុំឲ្យឆ្ងាយពីអល់ឡោះដោយសារតែអ្នកខាតបង់ដ៏ធំនោះគឺជាអ្នកដែលចំណេញនិងអ្នកដែលមិនចំណេញ អំពីឧតបាប៊ីនអាមៀរ រ៉ាឌីយ៉ាឡោះអានថាពិតណាស់រ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាចូលពួកអ្នកកុំចូលទៅជួបស្ត្រីនៅកន្លែងស្ងាត់បុរសម្នាក់បានសួរថាតើលោកយល់យ៉ាងណាដែរចំពោះបងប្អូនសាច់ថ្លៃលោកបានឆ្លើយថាបងប្អូនសាច់ថ្លៃគឺស្លាប់ងាយនឹងធ្វើឲ្យមានបញ្ហាធំបំផុតរាយការណ៍ដោយអាល់ប៊ូខារីមូស្លីម។